័យអ្នកទាំងអស់គ្នាយើងនឹងមករៀនអំពីភាសាជប៉ុនជាមួយគ្នាតទៅទៀតអញ្ចឹងនៅវគ្គនេះយើងនឹងរៀនអំពី clear សំណួរមួយប៉ុន្តែយើងនឹងជួបពីបរិបទសំណួរទៀតហើយអញ្ចឹង clear ហ្នឹងគេសួរយើងថា nano honeska ជំនាញថាគេសួរយើងថាសុភ័យហ្នឹងជាសុភ័យអីខ្ញុំមានន័យថាបើសិនជាយើងឆ្លើយបើសិនជាសិភៅនោះជាសិភៅកុំព្យូទ័រយើងឆ្លើយថាកុំព្យូទ័រនោះ Honda's គឺជាសិភៅកុំព្យូទ័រអញ្ចឹងមានន័យថាគេនិយាយពាក្យណាហ្នឹងមានន័យថាអ្វី No ហ្នឹងមានន័យថារបស់ប៉ុន្តែយើងអាចប្រើវានៃជាប់ជាមួយថាយើងចង់និយាយថាអាហ្នឹងជារបស់អីអញ្ចឹងអាហ្នឹងវាជារបស់ប្រទេសណាអញ្ចឹងយើងអាចភ្ជាប់ពាក្យ note ជាមួយគ្នាយើងចង់ប្រើប្រាស់ហ្នឹងហើយពាក្យទាំងអស់នេះគឺមានន័យថាជាពាក្យជំនាញហើយយើងជួបពាក្យថា desk ហើយគឺជាតម្រងសំណួរដែរអញ្ចឹងវាសួរយើងថា nano honeska មានន័យថាសុភើនោះគឺជាសុភើអ្វីអញ្ចឹងមានន័យថាបើសិនជាសុភើនោះជាសុភើកុំព្យូទ័រយើងថាថាComputer not Honda's ឬក៏ជាសុភៅភាសាអង់គ្លេសយើងឆ្លើយថា Ego not Honda's ជាសុភៅភាសាអង់គ្លេសប្រសិនគេសួរយើងទៀតថាសួរយើងមួយទៀត Nano Zasi Deska ចាំនិយាយថាគេសួរយើងថាទស្សនាបដីនោះជាទស្សនាបដីអ្វីអញ្ចឹងយើងអាចឆ្លើយថា Yidoshano Zasi Des ចាំនិយាយថាគឺជាទស្សនាបដី Plan ឬក៏ទស្សនាបដីរថយន្តពាក្យនេះមានថាយីដូឆានរថយន្តអញ្ចឹងមានថាទស្សនាបដីរថយន្តឬយើងអាចនិយាយថាទស្សនាបដីផ្សេងផ្សេងដូចជាលក្ខណៈថាទស្សនាបដីនិយាយអំពីគ្រឿងសម្ភារៈផ្ទះអញ្ចឹងវាអាចប្រើប្រាស់ឬក៏ទស្សនាបដីផ្ទះអញ្ចឹងយើងអាចថាអ៊ូឈីណូហ្សាស៊ីដេសហើយបើសិនមកគេសួរយើងថាណាណូខាដូដេសកាបើសិនបើនោះគឺជាកាតូរស័ព្ទយើងឆ្លើយថា telephone cardless ជាមេថាគឺជាកាតូរស័ព្ទគេសួរយើងថា nano tape desk គេសួរយើងថាតើ tape ហ្នឹង tape ហ្នឹងគឺជា tape អីយើងនិយាយថា Nihongo no tape desk មានថា tape ហ្នឹងគឺជា tape ភាសាជប៉ុនបើសិនមកគេសួរយើងថាទោះវចនានុក្រមនោះគឺជាវចនានុក្រមអ្វីអញ្ចឹងគេសួរថា nano disho deska អញ្ចឹងឆ្លើយថា ego no disho de ទស្សនាបដីវចនានុក្រមនេះក៏យើងទស្សនាបដីសំទុះវចនានុក្រមប្រែអញ្ចឹងយើងថា kangaroo go no disho de ទស្សនាវចនានុក្រមភាសាក្រៃអញ្ចឹងតែឬក៏វចនានុក្រមភាសាជប៉ុនយើងឆ្លើយថា nihongo no disho de ឬក៏ tape នេះវាជាភាសាអង់គ្លេសអាចថា ego no tap to the center ភាសាក្រេចឹងថា Google no tap to the center អញ្ចឹងមានន័យថានៅក្នុងប្រយោគនេះគេសំដៅទៅលើគេចង់សួរយើងឬក៏យើងសួរទៅកាន់គេវិញថាតើអាប្រភេទដែលគេកំពុងតែកាន់ហ្នឹងឬក៏របស់ដែលគេកំពុងកាន់ឬក៏ប្រភេទដែលគេកំពុងប្រើប្រាស់ហ្នឹងវាជារបស់អ្វីអញ្ចឹងវាអាចសួរពាក្យហ្នឹងថា nano ហើយកន្លែងនេះយើងអាចដាក់នាម
យើងចង់ដាក់នាមយើងចង់អ្វីនាមដែលយើងចង់ស៊ូគេយើងអាចដាក់នាមនឹងមកហើយកន្លែងនេះមិនមែនតែប៉ុណ្្នឹងទេវាមានចិត្តចិត្តពីយើងចង់ដាក់អីបានអាចជានាមអញ្ចឹងយើងដាក់ថាគេពេលនេះគេប្រាប់នៅទម្រង់ណាណូខុនដេស្កាយើងមិនថាគេស៊ូយើងថាសុភ័យនោះគឺជាសុភ័យអ្វីអញ្ចឹងបើសិនជាសុភ័យយើងកំពុងកាន់នឹងជាសុភ័យកុំព្យូទ័រយើងថាថា computer no hondes ជាសុភ័យភាសាអង់គ្លេសយើងថាថា ego no hondes ជាសុភ័យភាសាជប៉ុនជាសុភ័យភាសាកូរ៉េជាសុភ័យភាសាចិនអញ្ចឹងយើងឆ្លើយតាមនឹងទៅអញ្ចឹងនៅពេលយើងចង់សួរគេយើងអាចប្រាប់ប្រាស់នៅទម្រង់នោះបានថាគេកំពុងតែកាន់នៅសុភ័យប្រភេទអីអញ្ចឹងសម្ដៅទៅលើប្រភេទមួយដែរអញ្ចឹងនៅវគ្គនេះយើងបានស្គាល់ពីបរិបាសណុមួយហើយយើងតែងតែប្រាប់ប្រែជាភាសាខ្មែរបើយើងនិយាយថាណុអញ្ចឹងនៅវគ្គនេះយើងសិក្សាអំពីក្លៀមយកសំណួរមួយហ្នឹងនៅវគ្គក្រោយយើងសិក្សាអំពីប្រយោគផ្សេងៗទៀតដែលមាននៅប្រាប់តាមគំនិតរបស់ខ្ញុំអញ្ចឹងនៅពេលនេះវាសម្រាប់ប៉ុណ្ណឹងទេ